បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនិយមតាមដានទស្សនាវីដេអូឃ្លីបរបស់ក្រុមហ៊ុន OIS River Cambodia តាមរយៈប្រព័ន្ធផ្សព្វផ្សាយ Facebook ក្តីនិងប្រព័ន្ធផ្សព្វផ្សាយដទៃក្តីបាទថ្ងៃនេះក្រុមហ៊ុន OIS River Cambodia បានចុះមកដល់ទឹកដីខេត្តបន្ទាយមានជ័យនៅភូមិអីភូមិយាងថ្មីភូមិយាមយាងថ្មីយាងថ្មីឃុំកោបឃុំកោបបាទអូជ្រៅស្រុកអូជ្រៅបាននៅជាប់ផ្សារអូជ្រៅណាអូផ្សារអូជ្រៅថ្មីណាព្រោះមកហើយបាទថ្ងៃនេះផងដែរខាងក្រុមហ៊ុនយើងបានចុះមកជួបជាមួយនឹងសាស្ត្រសិទ្ធិតលដែលបានប្រើប្រាស់ផលិតផល Somex 3ដែលជាផលិតផលឯករបស់ក្រុមហ៊ុនបាទហើយចង់ដឹងថាតើប្រសិទ្ធភាពផលិតផលរបស់ក្រុមហ៊ុនយើងមានប្រសិទ្ធភាពបែបណានោះសូមជួបជាមួយនឹងអ្នកប្រើប្រាស់ដូចតទៅបាទសូមជម្រាបសួរលោកពូនិមីងបាទចា៎បាទហើយអបតោអនុញ្ញាតជម្រាបឈ្មោះដល់ទស្សនិកជនដែលកំពុងតែទស្សនាផងលោកពូបាទយកជើងទូចឈ្មោះជើងទូចហៅតាពីងទូចចាក់ពីងហៅតាពីងអាយុ67បាទអាយុ67បាទនៅភូមិយាងភូមិយាងថ្មីស្រុកពោធិ៍ចៅខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យបាទហើយចុះពីមុនលោកពូមានប្រវត្តិបញ្ហាសុខភាពអីឈឺបាទតែឈឺនឹងឈឺអីអត់មានធំដល់អីទេកាលណាធ្វើជើងសរតិចតិចកាលណាហួសថ្ងៃបាទថ្ងៃចូលដីកែនេះដីកែអាយអត់ទូនយើងកោះចាំតិចកាលណាយើងកោះចាល់ហើយលោរោកាច់ជើងលោបដបាទលោបលើលានទៅស្លាប់និយាយលែងកើតអីលែងកើតណាបាទហើយកំរើក៏លែងបានឈឹងសូនហ្មងបាទហើយរយៈពេលប្រហែលដែរបើគិតតាំងពីបញ្ហាសុខភាពនឹងម្លោដល់ថ្ងៃហ្នឹង3ខែជាងហើយ3ខែជាងហើយណាចា៎បាទបាទហើយដំបូងថ្មីថ្មីហ្នឹងអញ្ជើញទៅរកសេវាព្យាបាលនៅកន្លែងណាផ្សេងនៅទេពេទ្យទេវិនពេទ្យទេវិនណានៅដល់ណាត្រូវគ្រប់ពេទ្យអត់ត្រូវគ្រប់ពេទ្យអត់គេអត់ទទួលអត់ទទួលបានពេទ្យទេវិននៅស្វាយយើងហ្នឹងគាត់ទទួលបាទគាត់ជួយបានប៉ុណ្ណាខ្លះគាត់ជួយបាន6ថ្ងៃហើយបានប្រសើរទេបញ្ហាសុខភាពគាត់បានអត់មកស្ដុកស្ដឹងនៅស្ដុកស្ដឹងដដែលស្ដុកស្ដឹងដដែលប៉ុនក្រាបដឹងខ្លួនដឹងខ្លួនចាចោលគេឲ្យមកងប់ហើយអូគេប្រាប់ថាអត់មានលទ្ធភាពក្នុងការព្យាបាលទេគេថាជាបាទគេថាជាដឹងខ្លួនតាមទៅជាហើយគេនឹងថាជាហើយយកទៅទៀតទៅជាហើយយកទៅទៀតទៅអូអានេះអូអញទុកងប់អើចូលវាទៅជុំមើលបាទស្រូមិនដល់ហើយងប់បាទដល់ហើយក្រោយមកសុទ្ធធនៅហើយសុទ្ធធក្រោយមកសុទ្ធធនិយាយថា7ថ្ងៃចាស់ចាស់អូអញតវ៉ាបាទក្នុងជនណាបាទបាទងប់មកមិនវិញចង់ចង់តែងប់មិនវិញទៀតមិនទេបាទអត់មានតក់ស្លុតទេកាលនោះអត់ទេតាតាទៅបើនេះងដល់ដែរអើបានទៅនេះទៀតចុះយើងធ្វើអាកាគ្រូផងអាកាបាទបាទធ្វើកើតកម្រើក៏អត់រួចទេអត់រួចបាទអត់មានអារម្មណ៍ឈឺចុកចាប់អីទេណាអត់ឈឺទេបាទមិនគេហៅថាជំងឺ stroke ជំងឺស្លាប់មួយជំងឺខ្លួនកាលណាដែលវាឡើងសម្ពាធឈាមខ្ពស់វាបុកដាច់សរសៃឈាមទៅដូចវាចងយើងអាចបញ្ជាអីបានទេងាកអីមួយងាកអីមួយទាំងអស់បាទអឺតោះអញតាតានមកសូត្រតចប់អញតោះតសូត្រតចប់អញទៅដែរគិតក្នុងចិត្តទេនេះនេះ
មិនងងបាយវិញហើយក្រោយមកបាន7ថ្ងៃក្រោយមកថ្ងៃសង្ឃទានសង្ឃទានសង្ឃទានហើយអីហើយក៏ថ្ងៃសង្ឃទានប្រហែលហ្នឹងអូគាត់ដាក់ក្រេនៅត្នេះដល់ហើយខ្ញុំអង្គុយមើលថាម៉ែគូនសាខ្ញុំនេះម៉ែបាយមើលឆ្នាំនេះមើលអ្នកខ្លាចត្រូវអូដឹងថាអញ្ចឹងបើមានណាប្រាប់ទេចាដល់ពេលអញ្ចឹងខ្ញុំថាដែលគូនអើយទិញទៅបើឆ្នាំនឹងត្រូវអញ្ចឹងមានម៉ោង3ម៉ោង4ហើយហ៎ទៅស៊ីមៀបបានដល់ពេលហើយខ្ញុំថាដែលណែទិញឆ្នាំនឹងទៅកូនម៉ែមកពីពេទ្យសល់លុយ120ដែរអញ្ចឹងទៅទិញពេទ្យទៅទិញនៅស៊ីមៀបក្រុមហ៊ុននៅស៊ីមៀបថានស្វាយនេះអត់មានទេអត់ដឹងហ៎ដល់ពេលអញ្ចឹងក៏ឲ្យកូនទៅទិញមកមួយយប់បានមកដល់ផ្ទះវិញមកដល់វិញយប់នោះអត់បានលៀបទេព្រឹកឡើងអត់បានលៀបខែលៀបនៅកន្លែងណាខ្លះលៀបលៀបច្រាស់លៀបខាងនេះមុនបាទខាងហ្នឹងតែមុនចាលៀបហើយបានមកលៀបអានេះបាទនេះចេះហើយបានមកលៀបអានេះលៀបចាស់បានមកលៀបអានេះលៀបអានេះបានលៀបអានេះលៀបអានេះហើយបានមកលៀបខាងនេះលៀបខាងនេះហើយបានមកលៀបអតិជាតិនេះបាទបានមកលៀបអានេះលៀបអានេះហើយបានមកលៀបឆ្អឹងខ្នងក្រោយបាទហើយកនេះចេះអត់ថាសាយយុគមិនថាលៀបជង្គង់មិនអូយនោះគេខាងស្លាក់ជង្គង់នេះអូអាហ្នឹងណាអានឹងដែរគាត់ស្ដាប់រាល់ថ្ងៃបាទបាទបាទអឺនៅវិធីមានជ័យនឹងមាន DJ 2នាក់គាត់កាន់វិទ្យុចា DJ រតនៈបាទគាត់កាន់វិទ្យុគាត់ផ្សព្វផ្សាយនៅនឹងបាទអញ្ចឹងអរគុណប្រិយមិត្តទូរទស្សន៍និងជនដែលកំពុងតាមដានវីដេអូឃ្លីប Ice River Cambodia យើងខ្ញុំនៅថ្ងៃនេះបានជួបឃើញទិដ្ឋភាពជាក់ស្ដែងដែលលោកពូមានបញ្ហាជំងឺ stroke ដែលយើងហៅខ្មែរភាសាខ្មែរយើងថារលកព្រះតែជំងឺរលកព្រះដែលវាកើតឡើងពីសម្ពាធឈាមខ្ពស់ដែលធ្វើឲ្យគាត់ដាច់សរសៃឈាមដែលតាមការវិភាគរបស់គ្រូពេទ្យនោះគឺគាត់កើតជំងឺដាច់សរសៃឈាមខ្ពស់ក្បាលបាទធ្វើឲ្យគាត់ពិការវិជ្ជាមួយចំនួនខ្លួនរហូតដល់ដេកស្ដុកស្ដឹងនៅលើកន្ទេលហើយនៅបច្ចុប្បន្ននេះដោយសារតែប្រើផលិតផល Formic 3របស់ក្រុមហ៊ុន OIS River Cambodia មកដល់ថ្ងៃនេះគាត់បានអាចងើបអង្គុយក្រោកឈរនិយាយបានចា៎បាទប្រសាបានប៉ុណ្្នឹងប្រហែលជារយៈពេល1ខែឬក៏2ខែ3ខែទៅមុខទៀតនោះគាត់អាចនឹងក្រោកដើរបានយ៉ាងស្រួលបួលឡើងវិញហើយបាទអញ្ចឹងដើម្បីកុំឲ្យអូបន្លាយពេលយូរយើងខ្ញុំក៏សូមថ្លែងអំណរគុណដល់ការតាមដានទស្សនារបស់ប្រិយមិត្តនិងទូរទស្សនិកជនទាំងអស់ហើយបើសិនជាអស់លោកលោកអ្នកចង់ជាវផលិតផល Formic 3យកមកនោះសូមលោកអ្នកធ្វើការតេតតងតាមរយៈទូរស័ព្ទដៃដែលមានលោកនៅទីកន្លែងអេក្រង់ទូអេក្រង់វីដេអូនេះបាទសូមអរគុណសូមជម្រាបលាបាទ